នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប៉ុតជាមិនធម្មតាក្រោយពេលសម្រាលកូនរួញអ្នកនាងអុកសកូនកញ្ញាស្រកទម្ងន់រហូតដល់ជិត20គីឡូក្រាមឯណោះក្រោយកូនប្រុសមានវ័យជាង2ខែពេលនេះតារាចម្រៀងអុកសកូនកញ្ញាក៏បានលេចមុខក្នុងសិល្បៈជាបណ្ដើបណ្ដើក្នុងកម្មវិធីមួយចំនួនតែនាងមិនទាន់ចេញច្រៀងនោះទេអ្វីដែលចាប់អារម្មណ៍ទូរូបរាងមិនទាន់ស្រកដូចដើមក៏ពិតមែនប៉ុន្តែគេសង្កេតឃើញថាសម្រស់របស់អុកសកុនកញ្ញានៅតែស្អាតមិនស្រកប៉ុន្មាននោះឡើយតែកតិននឹងរូបរាងរបស់តារាចម្រៀងអុកសកុនកញ្ញាបានបញ្ជាក់ប្រាប់ថាចាប់តាំងពីសម្រាលកូនរួចនាងស្រកអស់15គីឡូក្រាមពេលនេះនាងនៅតែ65គីឡូតែប៉ុណ្ណោះតែនាងនឹងព្យាយាមស្រកដើម្បីឲ្យរូបរាងរបស់នាងត្រឡប់មកវិញដែលពីមុនមកគីឡូនាងត្រឹមតែ58គីឡូតែប៉ុណ្ណោះអ្វីដែលក៏សម្គាល់ទោះបីជាត្រលុកត្រលន់បន្តិចមែនតែអុកសកុនកញ្ញានៅតែស្រស់ស្អាតគួរឲ្យទាក់ទាញស្ទើរតែមិនដឹងថានាងនៅសរសៃខ្ចីនោះទេថ្មីត្បិតមិនទាន់ចេញច្រៀងក៏ពិតមែនតែអុកសកុនកញ្ញាក៏ក្តោបបានស្ពតពាណិជ្ជកម្មមួយចំនួនដែលលើកនេះគឺមានកូនប្រុសអូនឆលីលេចមុខព្រមគ្នាទៀតផងថ្មីថ្មីនេះតារាចម្រៀងរូបនេះបានបោះទុនប្រមាណ 50,000 ដុល្លារសម្រាប់ជួយប្អូនស្រីក្នុងមុខជំនួញថ្មីដែលធ្វើឲ្យមានការកោតសរសើរពីទឹកចិត្តដ៏ល្អរបស់នាងផងដែរចាគឺពិតជាមិនធម្មតានោះទេអ្នកនាងអុកសកុនកញ្ញាក្រោយពីសម្រាលកូនរួញស្រកទម្ងន់រហូតដល់ជិត20គីឡូក្រាមឯណោះដែលពេលនេះយើងឃើញថាគាត់កាន់តែស្រកគីឡូហើយនឹងកាន់តែស្លីមវិលទៅរកភាពដើមវិញហើយចាហើយតេតងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា